بسم الله الرحمن الرحيم. إن الحمد لله نحمده تعالى ونستعينه ونستغفره ونتوب إليه ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن سيدنا وحبيبنا المصطفى محمدًا عبده ورسوله. اللهم صل وسلم وبارك على نبينا محمد وعلى آله وصحبه وسلم تسليما كثيرا، أما بعد. إخوة الكرام، مقون إسلام كتي كروب نن كتي نقرلك جن تاني كيجن متى تفسير كانت تتباعي سورة القرآن الكريم سورة الطارق في آيات 11 رهود آيات 17 ដែល យើង បាន លើក ឡើង កាល ពី សប្តាហ៍ មុន នៅ ខាង ដើម សូរ៉ះ អាយ៉ាត ទី 1 ដល់ អាយ៉ាត ទី 10 អញ្ចឹង អល់ឡោះ Subhanahu wa ta'ala បាន មាន បន្ទូល ថា أعوذ بالله من الشيطان الرجيم والسماء والطاء والسماء ذات الرجع والأرض ذات الصدع إنه لقول فصل وما هو بالهزل إنهم يكيدون كيدا وأكيد كيدا فمهل الكافرين أمهلهم رويدا. قال المؤلف رحمه الله تعالى بعد أن ذكر الله تعالى الأقسام والسماء والطارق إلى قوله تعالى فما له من قوة ولا ناصر. الشيخ رحمه الله بان لقلاتها بطبي الله سبحانه وتعالى بان ធ្វើការសម្បត់នឹងមេឃហើយនឹងវងតារាជាច្រើននៅខាងដើមអាយ៉ាត់នៅខាងដើមសូរ៉ះរហូតដល់ហ្វាម៉ាឡាហូមីនកូវាទីវ៉ាឡានាសិរដែលយើងបានលើកឡើងកាលពីសប្តាហ៍មុនកាលតាអាឡាអល់ឡោះក៏មានបន្ទូលទៀតថាវស្សាម៉ាអ៊ីដាទិររ៉ជអល់ឡោះស្អាឡាសម្បត់នឹងមេឃដែលមានភ្លៀងណាភ្លៀងជាច្រើនលើកច្រើនសារម្ដងហើយម្ដងទៀតអរ៉ជអីត្រឡប់ទៅត្រឡប់មកមានថាគឺជាការ والقسم الأول ما كان في أول السورة جس بات لك تموي نو كان عام سورة هاي نو تيني والسماء ذات الرجع كجيكا سبات لك تبي والمناسبة بين القسمين بين قسمين والله أعلم أن الأول فيه إشارة إلى الطارق الذي هو النجم والنجم ترمى به الشياطين الذي يسترقون السمع وفي رمي الشياطين بذلك حفظة لكتاب الله عز وجل شكرا بان لك لان نوتا حال اي بان شير سرعني الله تعالى سبات طالت في دار سبات نلوك تي موي كو بان هاي اكوين تا تكا سبات نن كاي نن بو كاي دائل ត្រូវរៀបចំដើម្បីគប់ឆៃតានពេលដែលឆៃតានឡើងទៅលួចមើលលួចស្ដាប់ដំណឹងពីលើមេឃណាអញ្ចឹងអល់ឡោះស៊ុបហានហូវតាអាឡាប្រមានគប់ឆៃតានមិនឲ្យឡើងទៅលើនេះគឺដើម្បីការពារនៅកំពីអល់កុរអានការពារនៅកំពីអល់កុរអានអម៉ាហ៊ូណាគាត់ថានៅការស្បត់នៅទីនេះការស្បត់ នៅពាក្យកណ្ដាលសូរ៉ះនេះគឺអល់ឡោះស៊ុបហានាហូវតាអាឡាស្បត់នឹងមេឃដែលមានភ្លៀងអានណាហាដលកុរអានកោលុនហ្វាសលស្បត់ថាកុរអាននេះគឺជាសម្ដីដែលបែងចែកខុសទៅត្រូវផ្អកសមអាឡាអានលកុរអានកោលុនហ្វាសលហ្វាសរលកសមអលអវលមូនាសបាតូហ៊ូភីអានណាភីលអ៊ីសារ៉ាអ៊ីឡាម៉ាយ៉ះហ្វាឌីហ៊ីលកុរអានហាលអិនហ្សាលីហ៊ីអញ្ចឹងមានន័យថាសម្បត់លើកទី 1 គឺអល់ឡោះស៊ុបហានាហូវតាអាឡាស្បត់ដែលភាពសមរម្យរបស់វាមានន័យថាសមស្របក្នុងការដែលអល់ឡោះស៊ុបហានាហូវតាអាឡាបញ្ចុះកូរ៉ានគឺថែរក្សាកូរ៉ានទៅពេលដែលអល់ឡោះតាអាឡាបញ្ចុះកូរ៉ានណាអញ្ចឹងអល់ឡោះតាអាឡាស្បត់ដើម្បីធ្វើការបញ្ជាក់ដើម្បីឲ្យមានការដឹងថាយើអល់ឡោះតាអាឡានឹងរក្សានៅកំពីកូរ៉ានទៅពេលដែលអល់ឡោះតាអាឡាបញ្ចុះមក
هاي الله سبحانه وتعالى سبحانه وتعالى نخنون لك دي بي نخنون في أقدار سورة ني إشارة الإشارة إلى أن القرآن حياة بجأت ها القرآن كجي روح كجي بنين روح بنين دي ها تهلون بلن يقال والسماء ذات الرجع الله تعالى سبحانه وتعالى سبحانه وتعالى دي من فلين الرجع من تهلين فلين هاي الله تعالى أو شو مثلا رجعيني دسا تا يرجعوا ويتكرر دسا فلين نو فلين هاي تلعب تو تلعب ما شيء هنا هذا فلين تلعب ملو فان داي وود لا تلعب مج بين هاي جوه ما نو تيت تلعب تو تلعب ما رجع فلين فلين هاي فلين تيت يا ومعلوم أن المطر به حياة حياة الأرض شيء هنا هذا فلين كان مين ما كي ويتو أي مين جود روح نلو فان داي មិនថាឡើយរុក្ខជាតិឬក៏សត្វនោះទេ wal ardu da wal ardi da ti sad hay Allah ta'ala sbot ta nang dai dael mien ka preh baik preh baik ni kư chang samdang te lœ dai baik pahong mo dambai oy rukh chiet doh lut loh chaing mo na dambai rukh chiet doh lut loh chaing mo njang Allah subhanahu wa ta'ala sbot ta nang me je mien phlieng ni kư che mul het dael thveu oy mien damnam nam doh doh lang damnam doh lang rukh chiet doh langوكله إشارة إلى حياة الأرض بعد موتها. جن تيت بربوي ين كهي تا بنهاي كهي يم بي مين في بروح كلا من توب بسرب. جن مين تا من توب بي نبي لا داي بي مين ده أي صار. الله سبحانه وتعالى بن أوف ليه موك أو بن جاه ليه موك. بي نو كهي تا مين روح شيت ده لان. جن مين في بروح من توب بي من توب بي مين ليه ثلا.والقرآن به حياة القلوب بعد موتها. ด้วยฉะนั้นนะกุรอานคือធ្វើឲ្យចិត្តមនុស្សរស់បន្ទាប់ពីចិត្តស្លាប់ចិត្តស្លាប់គឺអល្លាហ៍តាឡាធ្វើឲ្យចិត្តរស់បន្ទាប់ពីចុះបញ្ចុះអល់កុរអានអញ្ចឹងហើយបានជាអល់ឡោះស៊ុបហានតាឡាបានស្បត់ទៅនឹងមេឃភ្លៀងមានភ្លៀងហើយដីប្រេះបែកចេញរស់ជាតិហើយអល្លាហ៍តាឡាបញ្ជាក់ថាកុរអានគឺជាពាក្យដែលបែងចែកខុសទៅត្រូវអញ្ចឹងកុរអាននេះមនាសបាសរបស់វាភាពសំហេតុផលរបស់វាដែលការស្បត់នេះវ៉ាល់ឡោះអាឡាំអញ្ចឹងសេះគាត់បានបញ្ជាក់ថាជាន័យមួយដើម្បីធ្វើការប្រៀបធៀបថាន័យធៀបមួយដែលបញ្ជាក់ថាកាលបើមានភ្លៀងធ្លាក់រុក្ខជាតិដោះធ្វើឲ្យមានជីវិតរស់បន្ទាប់ពីមានភ្លៀងធ្លាក់អញ្ចឹងដែរនៅពេលដែលអល់ឡោះតាឡាបញ្ចុះកុរអានណាក៏ដូចជាបញ្ចុះទឹកភ្លៀងអញ្ចឹងដែរធ្វើឲ្យចិត្តមនុស្សរស់បន្ទាប់ពីចិត្តមនុស្សនឹងស្លាប់សិនណាចិត្តមនុស្សនៅពេលដែលស្លាប់ហើយពេលដែលបញ្ចុះកុរអានមកធ្វើឲ្យចិត្តនឹងរស់វិញអញ្ចឹងនេះគឺជាហេតុផលដែលអល់ឡោះសុបតាឡាធ្វើការស្បត់ជាលើកទី2ទៀតនៅក្នុងអាយ៉ាតអល់កុរអាននេះនៅក្នុងសូរ៉ាអត់តារិកនេះហើយអល់ឡោះសុបហានវតាឡាបានដាក់ឈ្មោះកុរអានណាថាជាវិញ្ញាណដួងវិញ្ញាណដូចជាបន្ទូលរបស់ Allah Subhanahu Wa Ta'ala មានបន្ទូលថាវកាឡាលីកាអូហៃណាអ៊ីឡៃការូហានមីនអមរីណាដូចនេះហើយយើងបានបញ្ចុះទៅលើអ្នកអូមូហាំម៉ាត់រូហានបញ្ចុះនៅអំពីកូរអានមកពីយើងមានមកពី Allah Subhanahu Wa Ta'ala កូរអានរូហានមានថាដួងវិញ្ញាណអញ្ចឹង Allah Subhanahu Wa Ta'ala ដាក់ឈ្មោះកូរអាននេះគឺជាដួងវិញ្ញាណដើម្បីឲ្យកូរអាននេះមានថាអ្នកដែលកាន់តាមកូរអាននេះគឺនឹងរស់ចិត្តរបស់គេរស់រវើកនឹកនេះដោយចំពោះ Allah Subhanahu Wa Ta'ala អញ្ចឹងយើងងាកមកមើលអាយ៉ានេះដែល Allah Subhanahu Wa Ta'ala មានបន្ទូលថា was-samaa idha tarji min thamaj was-samaa idha tarji គឺ Allah Subhanahu Wa Ta'ala ស្បត់នឹងមេឃដែលមានភ្លៀងធ្លាក់ណាមានភ្លៀងធ្លាក់ម្ដងហើយម្ដងទៀត dhatul matar មានថាមានភ្លៀង wal ardi dhati sab'a Allah Subhanahu Wa Ta'ala ស្បត់នឹងផែនដីដែលមានការប្រេះបែកណាប្រេះបែកមានបែកកហែងគឺបែកដីបែកនៅពេលដែលរុក្ខជាតិដោះមកគឺដីបែកប្រេះដើម្បីឲ្យរុក្ខជាតិដោះចាអញ្ចឹងអល់ឡោះសុបិនតាឡាស្បាត់បញ្ជាក់ថាយ៉ាងម៉េចអ៊ីនណហូលកោលហ្វាសលប៉ុតប្រកាសណាស់វីនោះគឺសំដៅទៅលើអល់កុរអានគារីមអ៊ីនណហូលកោលហ្វាសលប៉ុតណាស់កំពីអល់កុរអាននេះគឺជាពាក្យសំដីដែលហ្វាសលមានការបែងចែកfasl មានថាម៉េចគឺ Allah Subhanahu Wa Ta'ala ឲ្យមានការបែងចែកខុសនឹងត្រូវនៅក្នុងសម្ដី Al-Quran ហ្នឹងអញ្ចឹង faslun គឺបែងចែកឲ្យមានខុសនឹងត្រូវ
باطل اوي ដែល باطل اوي ដែល ខុស اوي ដែល ត្រូវ اوي ដែល ស اوي ដែល ខ្មៅ اوي ដែល ជា ប្រការ ល្អ اوي ដែល ជា ប្រការ អាក្រក់ អញ្ចឹង អល់ កូរ៉ាន គឺ ធ្វើ ការ បែង ចែក ដើម្បី ឲ្យ មនុស្ស យល់ មាន ន័យ ថា មនុស្ស ដើម ឡើយ គឺ អត់ដឹង ថា اوي ដែល ត្រឹម ត្រូវ នោះ ទេ اوي ដែល គួរ ធ្វើ اوي ដែល មិន គួរ ធ្វើ اوي ដែល ជា ប្រការ ល្អ اوي ដែល ជា ប្រការ អាក្រក់ ធាត ពិត គឺ មនុស្ស អត់ ដឹង ទេ ដូច្នេះ ហើយ ទើប الله سبحانه وتعالى បញ្ចុះ នៅ គម្ពីរ អល់ កូរ៉ាន ដើម្បី បញ្ជាក់ ថា ប្រការ នេះ មិន ល្អ ប្រការ នេះ គឺ ធ្វើ ទៅ នាំ ឲ្យ មាន បាប កម្ម ធ្វើ ទៅ នាំ ឲ្យ ហិន ហោច ធ្វើ ទៅ នាំ ឲ្យ ប៉ះ ពាល់ ដល់ ជីវិត រស់ ក្នុង ការ រស់ នៅ លើ លោកី ហើយ ប្រការ នេះ ល្អ ធ្វើ ទៅ បាន ផល បាន ប្រយោជន៍ អញ្ចឹង الله سبحانه وتعالى បញ្ចុះ កូរ៉ាន ដើម្បី ប្រាប់ ហើយ យើង ឃើញ ថា នៅ ពេល ដែល الله سبحانه وتعالى បញ្ចុះ កូរ៉ាន ហើយ ក៏ មាន មនុស្ស មួយ ចំនួន នៅ តាម មិន ដឹង ផង ដែរ មើល មិន ដឹង ថា អ្វី ជា ការ ល្អ អ្វី ជា ប្រការ អាក្រក់ ទៅ អញ្ចឹង កូរ៉ាន الله تعالى បញ្ចុះ មក الله سبحانه وتعالى ពិពណ៌ នេះ បញ្ជាក់ ថា កូលុម ហ្វាសល ជាពាក្យ សំដី បែងចែក រវាង ល្អ ហើយ នឹង អាក្រក់ الله سبحانه وتعالى ជាអ្នក ដែល និយាយ នៅ ពាក្យ សំដី នឹង ណា الله سبحانه وتعالى هو الذي يتكلم به الله سبحانه وتعالى ជាអ្នក ដែល និយាយ នៅ ពាក្យ សំដី កូរ៉ាន នឹង ហើយ الله سبحانه وتعالى បាន បញ្ជូន សំដី នឹង ទៅ កាន់ ជីប្រីល ដែល ជា មឡាអ៊ីកាត អ្នក នាំ សារ អាឡៃហ៊ី សាឡាម បន្ទាប់ មក ជីប្រីល នឹង ក៏ បាន នាំ មក កាន់ នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម បញ្ចូល ទៅ ក្នុង ដួង ចិត្ត នប៊ី យើង មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម ដើម្បី ឲ្យ នប៊ី យើង ផ្សព្វផ្សាយ នៅ សំដី របស់ អល់ឡោះ សុបហានាហុ វ៉ាតាឡា ដល់ ត្រឹម ត្រូវ នេះ ហើយ ជា ការ ប៉ុណ្ណេះ ជា ឃើញ ថា អល់ឡោះ សុបហានាហុ វ៉ាតាឡា បាន ដាក់ ងារ ឲ្យ កូរ៉ាន នេះ ជា សំដី របស់ ជីប្រីល ម្ដង ហើយ ម្ដង ក៏ ជា សំដី របស់ នប៊ី មូហាម៉ាត់ ណា បង្អែក ទៅ លើ សំដី របស់ នប៊ី មូហាម៉ាត់ ដោយសារតែ ជីប្រីល និង នប៊ី មូហាម៉ាត់ ជាអ្នក យក សំដី នោះ មក អញ្ចឹង អល់ឡោះ សុបហានាហុ វ៉ាតាឡា មាន បន្ទូល ក្នុង អល់កូរ៉ាន ការីម إنه لقول رسول كريم ذي قوة عند ذي العرش مكين مطاع ثم أمين سورة التكوير لا يقبل لك لان ميني تا بدنا كم في القرآن ني كي جي سم داي ربح نئ نوم سا دا مولي سم داي ربح نئ نوم سا دا تكم تكن مروب دا المين أتبول أمناك نو نن عرش ربح الله سبحانه وتعالى نا هاي تو بان كي كروب នឹង ប្រតិបត្តិ តាម អញ្ចឹង នេះ គឺ ជា កូរ៉ាន សំដី រ៉ាស៊ូល អ្នក នាំ សារ របស់ អល់ឡោះ តាឡា នេះ គឺ សំដៅ ទៅ លើ ជីប្រីល អាឡៃហ៊ី សាឡាទុ វ៉ាសាឡាម ដែល អល់ឡោះ សុបហានាហុ តាឡា ថា កូរ៉ាន នេះ គឺ ជា សំដី របស់ អ្នក នាំ សារ មាន ន័យ ថា ជា ពាក្យ សំដី របស់ អល់ឡោះ តាឡា និយាយ ទៅ កាន់ ជីប្រីល ហើយ ឲ្យ ជីប្រីល និយាយ សូត្រ មក កាន់ មូហាម៉ាត់ នៅ ក្នុង សូរ៉ា ផ្សេង ទៀត អល់ឡោះ តាឡា មាន បន្ទូល ថា إنه لقول رسول كريم وما هو بقول شاعر قليلا ما تؤمنون فتنا سمداي القران នេះ គឺ ជា សំដី របស់ អ្នក នាំ សារ ដ៏ មូលា ស្គម ស្កាម ផង ដែរ ដែល វា មិន មែន ជា សំដី របស់ អ្នក កវី និពន្ធ នោះ ទេ តែ អ្នក ទាំង អស់ គ្នា ភាគ តិច ណាស់ ដែល មាន ជំនឿ អញ្ចឹង អាយ៉ាត នេះ គឺ សំដៅ ទៅ លើ អ្នក នាំ សារ ក្នុង អាយ៉ាត ទី 2 នេះ គឺ សំដៅ ទៅ លើ នប៊ី មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម ចឹង ទាំង ជីប្រីល ទាំង នប៊ី មូហាម៉ាត់ គឺ ជា អ្នក នាំ សារ របស់ អល់ឡោះ សុបហានាហុ វ៉ាតាឡា ជីប្រីល ជា អ្នក នាំ សារ សំដី មក ពី អល់ឡោះ សុបហានាហុ វ៉ាតាឡា ប្រាប់ នប៊ី មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម នប៊ី មូហាម៉ាត់ ឬ គេ ហៅ ថា ជា ការី មូហាម៉ាត់ នេះ ជា អ្នក នាំ សារ ដែល យក សារ នេះ ដែល យក កូរ៉ាន មក ពី ជីប្រីល បន្ត ពី ជីប្រីល ដើម្បី មក បរិញ្ញ ដល់ ប្រជា ជន ដល់ អ៊ុម្មាត របស់ លោក ប្រជា ជន របស់ លោក នៅ ពិភព លោក នៅ លើ លោកី នេះ អញ្ចឹង الله سبحانه وتعالى បាន ប្រាប់ ថា សំដី របស់ អ្នក នាំ សារ សំដី របស់ មឡាអ៊ីកាត ជីប្រីល សំដី របស់ នប៊ី មូហាម៉ាត់ សល្លល្លាហុ អាឡៃហ៊ី វ៉ាសាឡាម គឺ ជា ការ ដាក់ ឈ្មោះ ក៏ ប៉ុន្តែ ធាត ពិត អ្នក ដែល និយាយ ដល់ ពិត ប្រកប វល្លាឌី កាលហុ ឥប្តិដាអាន ណា មាន ន័យ ថា វ៉ាអ៊ីលា ហ្វាអ៊ីន អល់ឡាឌី កាលហុ ឥប្តិដាអាន ហ៊ូវ អល់ឡោះ សុបហានាហុ វ៉ាតាឡា អ្នក ដែល និយាយ នៅ ភាសា នេះ អ្នក ដែល និយាយ នៅ សំដី នេះ ពាក្យ សំដី នេះ និយាយ ពី ដើម ទី មក គឺ អល់ឡោះ សុបហានាហុ វ៉ាតាឡា ចឹង ហើយ បានយើង និយាយ ថា អល់កូរ៉ាន កាឡាមុល្លោះ កូរ៉ាន គឺ ជា សំដី របស់ អល់ឡោះ សុបហានាហុ វ៉ាតាឡា កូរ៉ាន កាឡាមុល្លោះ កូរ៉ាន គឺ ជា ពាក្យ សំដី គឺ ជា ពាក្យ ពេចន៍ របស់ អល់ឡោះ សុបហានាហុ វ៉ាតាឡា ដែល សូត្រ ប្រាប់ ជីប្រីល ដែល បញ្ជាក់ ប្រាប់ ជីប្រីល ជីប្រីល នាំ មក នប៊ី មូហាម៉ាត់ នប៊ី មូហាម៉ាត់ នាំ មក កាន់ យើង ទាំង អស់ គ្នា ហើយ យើង សូត្រ រហូត ដល់ ពេល បច្ចុប្បន្ន រហូត ដល់ ថ្ងៃ កិយាមាត អញ្ចឹង កូរ៉ាន គឺ ជា អ្វី
إنه لقول فصل فصل يفصل بين الحق والباطل قرآن كي تبي سمناي ده باين شاي باين شاي يا مي باين شاي رواه ربا أوي ده بد أوي ده من بد وبين المتقين والظالمين باين شاي براتان نعنا ده شنع ده تقوى نعنا نعنا قرقلا جبوه الله شمي جه هاي نعنا شنع ده ظلم نعنا ده بمبين رملو بمبين تلو شباب ربا الله سبحانه وتعالى بل إنه فصل أي قاطع لكل من ناواه وعاداه ولهذا نجد المسلمين لما كانوا يجاهدون الكفار بالقرآن نجدهم قلب الكفار فتح تي سمداي موي دايل تو اي مين كا له له چباح لو ريون چنه هان چان فون داي يي كاي تا ده اسلام نو بيل نا دايل بو كي تي جيم تو سو جو مجاهد جه جهاد نا تو سو ทาง ក្នុង فلو របស់ الله سبحانه وتعالى ជាមួយ នឹង ពួក កាហ្វីរ ពួក ក្រុម ប្រឆាំង ដោយ អាល់កូរ៉ាន ឃើញ ថា ពួក គេ តែង តែ ទទួល បាន នូវ ជ័យ ជំនះ ដែល الله سبحانه وتعالى បាន ផ្ដល់ ឲ្យ ពួក គេ وقضى بينهم فلما اعرضوا عن القران هزموا واذلوا بقدر بعدهم عن القران ពេល ដែល ពួក គេ ងាក ចេញ ពី អាល់កូរ៉ាន មិន ដើរ តាម ច្បាប់ អាល់កូរ៉ាន من ធ្វើ តាម មីគី ដែល ជា ការ ចង្អុល បង្ហាញ របស់ الله تعالى ជា ម្ចាស់ នៅ ក្នុង គម្ពីរ អាល់កូរ៉ាន នោះ ទេ ឃើញ ថា តែង តែ ទទួល បាន នៅ ការ បរាជ័យ មិន ថា ឡា កិច្ច ការ អ្វី ទាំង ឡាយ អ្វី ក៏ ដោយ ណា បច្ចុប្បន្ន ដោយ សារ តែ ហេតុ អ្វី បាន ជា យើង ទទួល រង នៅ បរាជ័យ ហេតុ អ្វី តែ បាន ជា យើង ទទួល រង នៅ ភាព អាម៉ាស់ ហេតុ អ្វី បាន ជា យើង ទទួល រង នៅ ភាព ទន់ ខ្សោយ គឺ ដោយ សារ តែ ក្រាស់ ចាក់ ណា ងាក ចេញ អំពី គម្ពីរ អាល់កូរ៉ាន ដោយ សារ តែ មិន យក ចិត្ត ទុក ដាក់ នៅនឹង ការ អប់រំ នៅនឹង អាល់កូរ៉ាន គារីម ធ្វើ ឲ្យ យើង រង នៅ បរាជ័យ ជា ច្រើន ធ្វើ ឲ្យ យើង រង នៅ ភាព អាម៉ាស់ ជា ច្រើន ធ្វើ ឲ្យ យើង ទទួល នៅ ភាព វង្វេង ជា ច្រើន ដោយ ការ ងាក ចេញ អំពី អាល់កូរ៉ាន គារីម ដរាប់ ណា ឃ្លាត ចេញ អំពី កូរ៉ាន កាន់ តែ ឆ្ងាយ យើង នឹង ទទួល នៅ ភាព បរាជ័យ កាន់ តែ ឆ្ងាយ ផង ដែរ جاء الله سبحانه وتعالى ثم ما بتقول تيتا وما هو بالهزل انه لقول فصل وما هو بالهزل القران هي كือ شيء سمداي ដែល បែងចែក ខុស ហើយ នឹង ត្រូវ وما هو بالهزل هاي ក៏ ពី កូរ៉ាន នេះ ទៀត ក៏ មិន មែន សម្រាប់ លេង សើច ដែរ القران មិន មែន ជា ពាក្យ ដើម្បី លេង សើច នោះ ទេ ជា ពាក្យ សម្ដី ពិត ណា និយាយ នៅ ខបាររ ដំណឹង ពិត ហុកម ដែល មាន ក្នុង កូរ៉ាន យុត្តិធ អាឌិល ណា អះកាមុហ អាឌិល ហុកម នៅ ក្នុង ច្បាប់ នៅ ក្នុង គម្ពីរ អាល់កូរ៉ាន គឺ យុត្តិធ យុត្តិធ អញ្ចឹង ច្បាប់ នៅ ក្នុង គម្ពីរ កូរ៉ាន គឺ យុត្តិធ ទិលាវតុហ អាឌិល ការ សូត្រ ការ អាន គម្ពីរ កូរ៉ាន ទទួល បាន ផល បុណ្យ ណា អញ្ចឹង បើសិន ជា យើង ទាំង អស់ គ្នា សូត្រ កូរ៉ាន ជា រៀង រហូត នោះ ដោយ តដាប់វត ដោយ វិភាគ ទៅ លើ អត្ថន័យ និង ការ អនុវត្ត អល់ឡោះ ស៊ុបហានាតាអាឡា នឹង បើក ឲ្យ យើង នៅ ពេល ដែល យើង សូត្រ កូរ៉ាន ដោយ មាន ការ វិភាគ ទៅ លើ អត្ថន័យ របស់ វា អល់ឡោះ តាអាឡា នឹង ធ្វើ ឲ្យ យើង យល់ ម្ដង ហើយ យល់ ម្ដង លើក ទី 2 យល់ កាន់ ច្រើន តោ ច្រើន តោ បន្តិច ម្ដង បន្តិច ម្ដង ជា ការ ហ៊ីដាយាហ អំពី អល់ឡោះ ស៊ុបហានាហូ វតាអាឡា ហើយ មិន មែន ជា សម្ដី ដែល លេង សើច នោះ ទេ អញ្ចឹង បើសិន ជា សម្ដី របស់ មនុស្ស ជា ការ និពន្ធ របស់ មនុស្ស នៅ ពេល ណា ដែល យើង អាចារ្យ មាន ការ ធន់ ទន់ ឬ ក៏ យើង គិត ថា ដដែល ដដែល ប៉ុន្តែ ពាក្យ សម្ដី របស់ អល់ឡោះ ស៊ុបហានាតាអាឡា គម្ពីរ អាល់កូរ៉ាន នៅ ពេល ណា យើង អាន កាន់ តែ ច្រើន ម្ដង ជា 2 ដង ជា 3 ដង យើង នឹង ទទួល ការ ចង្អុល បង្ហាញ កាន់ តែ ច្រើន យើង យល់ កាន់ តែ ស៊ី ជម្រៅ នេះ គឺ ជា គម្ពីរ របស់ អល់ឡោះ ស៊ុបហានាហូ វតាអាឡា ចុះ អល់ឡោះ ស៊ុបហានាតាអាឡា ក៏ បាន បញ្ជាក់ ទេ ថា អិននហុម យាគីឌូណ កៃដា ពិត ប្រាកដ ណាស់ ពួក គេ គឺ ពួក កូហ្វារ ណា ពួក ដែល ប្រឆាំង ពួក គេ បាន រៀប កលល្បិច ដាក់ នៅ យើង មូហាម៉ាត់ សល្លល្លោះុ អាឡៃហ្វ សល្លាម ដ៏ អាក្រក់ នៅ កលល្បិច ដ៏ អាក្រក់ អញ្ចឹង អ្នក ដែល ប្រឆាំង អ្នក ដែល បញ្ជឿ នឹង រ៉ាស៊ូល សល្លល្លោះុ អាឡៃហ្វ សល្លាម បាន រៀប គម្រោង ធ្វើ ល្បិច កល ដាក់ រ៉ាស៊ូល សល្លល្លោះុ អាឡៃហ្វ សល្លាម ដ៏ អាក្រក់ បំផុត នឹង អ្នក ដែល ធ្វើ តាម រ៉ាស៊ូល សល្លល្លោះុ អាឡៃហ្វ សល្លាម យើង មើល ជា ប្រវត្តិ សាស្ត្រ នៅ ពេល ដែល នាប៊ី ស៊ុលឡោះុ អាឡៃហ្វ សល្លាម ចាប់ ដើម ធ្វើ ការ អំពាវ នាវ ទៅ កាន់ សាសនា ឥស្លាម នៅ គ្រា ដំបូង តើ ពួក គេ ជួប ប្រទះ នឹង អ្វី ខ្លះ អ្នក ដែល មាន ជំនឿ ហើយ នឹង នាប៊ី យើង មូហាម៉ាត់ ស៊ុលឡោះុ អាឡៃហ្វ សល្លាម ទទួល រង នៅ ការ ធ្វើ បាប ការ ជិះ ជាន់
ការបញ្ឈឺនិងការចំអកឡកលើយដូចម្ល៉េះខ្លះណាដូចដែលយើងបានលើកឡើងហើយនៅក្នុងមេរៀនសិរោះដែលយើងបានផ្សាយនៅក្នុងផេកនេះដដែលណាផេកសហគមន៍របស់យើងដដែលនៅក្នុងមេរៀនសិរោះរៀងរាល់ថ្ងៃសៅរ៍នៅថ្ងៃអាទិត្យនៅក្នុងព្រឹត្តិការណ៍ដែលនប៊ីសល្លោះអាឡៃហ៊ីសឡាមទទួលវ៉ាហីដើដាក់វ៉ាអំពីមនុស្សទៅកាន់អ៊ីស្លាមក្នុងគ្រាដំបូងដែលអ្នកអ៊ីស្លាមមួយចំនួនបានចូលបានជឿតាមនប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីសឡាមហើយទៅរងទទួលរងនៅទីរនកម្មនៃការធ្វើបាបដូចម្តេចរហូតដល់អ្នកអ៊ីស្លាមបានធ្វើការហិជ្រោះធ្វើហៅថាចំណាក់ស្រុកធ្វើការចំណាក់ស្រុកមួយលើកជាពីរលើកទៅកាន់ប្រទេសហាបេសាក្រោយមកទៀតរត់ភៀសខ្លួនទៀតទៅកាន់ទឹកដីម៉ាឌីណាបច្ចុប្បន្ននេះដោយនាំយកតែជួតនិងអាហ្គាម៉ារបស់អល់ឡោះស៊ុបហានតាអាឡាតែប៉ុណ្ណោះបោះបង់ចោលទឹកដីផ្ទះសម្បែងទ្រព្យសម្បត្តិការពលីដ៏ធ្ងន់ធ្ងររបស់ពួកគេដោយសារតែល្បិចរបស់ពួកប្រឆាំងរៀបចំនៅកល្បិចដោយសារតែពួកគេបញ្ឈឺដោយសារតែពួកគេធ្វើបាបយ៉ាងធ្ងន់ធ្ងរទៅលើនប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីសឡាមទៅលើបណ្ដាអ្នកដែលមានជំនឿនៅគ្រាដំបូងនៃអ៊ីស្លាមនៃជំនឿអ៊ីស្លាមនោះហើយយើងឃើញថាពួកគេក៏បានប្រមូលផ្ដុំគ្នានៅពេលដែលព្រឹត្តិការណ៍ហិជ្រោះរបស់នប៊ីសល្លឡោះអាឡៃហ៊ីសឡាមបណ្ដាមេដឹកនាំនិងអ្នកដែលមានកិត្តិយសអ្នកដែលមានឋានៈវណ្ណៈខ្ពង់ខ្ពស់នៃពួកក្រុមប្រឆាំងកូរ៉េឆ្នាំមកកាសហ្នឹងបានរៀបចំប្រជុំមួយដើម្បីធ្វើការសម្រេចដើម្បីអនុវត្តទៅលើមហាម៉ាត់តថាថាតាត្រូវធ្វើដូចម្តេចអញ្ចឹងពួកគេក៏បានឲ្យយោបល់ត្រូវឃុំឃាំងណាត្រូវនិរទេសត្រូវធ្វើយ៉ាងណាក៏ដោយរាល់មតិដែលលើកឡើងត្រូវបានបដិសេធមានន័យថាអត់យល់ស្របទេរហូតដល់តែដូចជាអ្នកដែលអ៊ូឡាម៉ាខាងប្រវត្តិសាស្ត្របានលើកឡើងរហូតដល់មានសៃតនបន្លំខ្លួនចូលមកក្នុងកិច្ចប្រជុំនោះដែរធ្វើជាអ្នកចាស់ទុំមួយរូបបន្លំខ្លួនចូលមកក្នុងកិច្ចប្រជុំនោះដែរហើយឲ្យយោបល់ថាទោះបីជាអ្នកធ្វើយ៉ាងណាក៏ដោយក៏មិនអាចរារាំងមូហាម៉ាត់ក្នុងការអំពាវនាវទៅកាន់អ៊ីស្លាមបានដែរលើកលែងតែវិធីតែមួយគត់លើកលែងតែមធ្យោបាយតែមួយគត់ដែលអ្នកអាចយកឈ្នះទៅលើមូហាម៉ាត់បាននោះគឺសម្លាប់ចោលអញ្ចឹងសម្លាប់ចោលហើយការសម្លាប់នេះគឺត្រូវជ្រើសរើសអ្នកក្លាហានពីគ្រប់កុលសម្ព័ន្ធទាំងអស់កុលសម្ព័ន្ធដែលមាននៅមកកាសហ្នឹងមួយកុលសម្ព័ន្ធត្រូវរងអ្នកក្លាហានយុវជនមួយដែលអ្នកខ្លាំងមួយរួមគ្នាដើម្បីសម្លាប់មូហាម៉ាត់ហើយមានន័យថាការសម្លាប់នេះធ្វើឡើងពីគ្រប់កុលសម្ព័ន្ធទាំងអស់អញ្ចឹងមានន័យថាគ្រួសារបនីហាស៊ីមនេះមិនអាចទាសំណងទាឌីពីគ្រប់កុលសម្ព័ន្ធបានទេបើនោះទេហើយគេក៏មិនខ្លាហានដើម្បីតទល់ជាមួយនឹងបណ្ដាកុលសម្ព័ន្ធជាច្រើនផងដែរអញ្ចឹងនេះគឺជាល្បិចល្អជាល្បិចល្អក្នុងការសម្លាប់មហាបាត់អញ្ចឹងនៅយុគហិជ្រោះរបស់នប៊ីពួកគេក៏បាននាំគ្នាដើម្បីទៅសម្លាប់នប៊ីមែនហើយពេលនោះអល់ឡោះស៊ុបហានវតាឡាក៏ឲ្យនប៊ីយើងធ្វើការចាក់ចេញពីលំនៅឋានរបស់គាត់ដើម្បីហិជ្រោះជាមួយនឹងអាប៊ូបាកាត់អស្សឌីករ៉ាឌីយ៉ាឡោអានូតកានតកានណាតកានបាឌីណាទុលមូណាវ៉ារ៉ាអញ្ចឹងពេលនោះពេលដែលគេហុំព័ទ្ធផ្ទះរបស់លោកនប៊ីក៏ដើរចេញមកដោយពួកគេមើលមិនឃើញឡើយមិនតែប៉ុណ្ណោះនប៊ីសល្លោះអាឡៃសឡាមថែមទាំងបាច់ដីទៅលើក្បាលពួកគេទៀតផងដោយដែលមានចារណងគិតាប្រវត្តិសាស្ត្ររបស់អ៊ីស្លាមដើម្បីមើលងាយណាចំអកដល់ពួកគេហើយនប៊ីសល្លោះអាឡៃសឡាមសូត្រនៅអាយ៉ាត់មួយដែលអល់ឡោះតាឡាមានបន្ទូលក្នុងសូរ៉ាយ៉ាស៊ីនវជាលណាមីនបៃនអៃឌីហ៊ីមសដ្ដាវមីនខលបហ៊ីមសដ្ដាហ្វអកស៊ៃណាហុំហ្វហុំឡាយុបស៊ីរូនវជាលណាមីនបៃនអៃឌីហ៊ីមសដ្ដាអល់ឡោះតាឡាបានបញ្ជាក់ថាយើងបានបង្កើតរនាំងបាំងបិទនៅពីមុខពួកគេនៅពីក្រោយពួកគេណាហ្វអកស៊ៃណាហុំហ្វហុំឡាយុបស៊ីរូនយើងបិទបាំងភ្នែករបស់ពួកគេមិនឲ្យពួកគេមើលឃើញឡើយ
ណាអល់ឡោះតាអាឡាគ្របដណ្ដប់បាត់បាំងភ្នែករបស់ពួកប្រជាជនហ្នឹងមិនឲ្យមើលឃើញណាប៊ីទេអញ្ចឹងណាប៊ីដាចេញពីផ្ទះរបស់គាត់មិនមែនគេចខ្លួនតាមផ្លូវក្រៅអីទេគេពត់ចិត្តហើយប៉ុន្តែណាប៊ីដាចេញមកធម្មតាហើយអ្នកទាំងនោះមិនមើលឃើញណាប៊ីតរសោះសូមឲ្យណាប៊ីបាចដីពីលើក៏អត់ឃើញដែរយ៉ាអញ្ចឹងនេះគឺជាអវ័យដែលអល់ឡោះសុបតាឡាផ្ដល់ជូនប្រកាន់ណាប៊ីមូហាម៉ាត់សល្លោះអាឡៃហ្សាឡាមជាមូជីសាត់មើលឃើញទេអញ្ចឹងរដល់អាយ៉ានេះអឺសំបើកវងចោបន្តិចអាយ៉ានេះគឺមានចាស់ចាស់យើងមួយចំនួនយកអាម៉ាល់ធ្វើអីគេធ្វើអឺអ៊ីលមូផ្លូវងឹតណានៅពេលដែលគេហៅថាអ៊ីលមូបាងកាយអ៊ីលមូបាងកាយអញ្ចឹងបងសៃណាហូបហូបឡាយងសេរុនសូត្រអាយ៉ាត់នឹងហើយអឺសត្រូវមើលអត់ឃើញណោះសម័យសង្គ្រាមគឺល្បីណាវ៉ាឡោះអាឡាមអាចអល់តាឡាឲ្យក៏ប៉ុន្តែចង់និយាយថាភាច្រើនយើងអឺបាយច្បាស់ណាណាអ៊ីលមូខាងផ្លូវងឹតនេះដែលយើងនិយាយចំហៅថាមុនអគមមុនអគមដែលមានសប្តាហ៍ថ្ងៃគឺមិនមែនជាការប្រើតាមគម្ពីរកូរ៉ានអាយ៉ាត់កូរ៉ានប្រកាសនោះទេហើយភីច្រើនគឺកលៃការស្ដោះផ្លុំស្ដោះតាមមុនអគមយរុំនៅក្នុងទស្សនៈនៃច្បាប់ហុកអ៊ីស្លាមការប្រើមុនអគមគឺជាវិធីខុសនៃច្បាប់អ៊ីស្លាមមិនមែនមានន័យថាឲ្យតែអ្នកអ៊ីស្លាមត្រូវចេះមុនអគមឲ្យតែអ្នកចេះឲ្យតែអ្នកអាឡាំចេះមុនអគមមិនមែនទេវិធីនេះគឺជាអ្វីដែលអ៊ីស្លាមហាមផតណាគេអោថាអ៊ីលមូស៊ីហិរអសិហរណាហាត់ប៊ីសាហិរកតដរប៊ុនប៊ីសៃហ៍អូកម៉ាកាលសល្លោះអាឡៃហ្សាឡាំមានន័យថាទោសអ្នកដែលប្រើមុនអាគមនោះគឺទោសសម្រាប់ចោលកាត់ក្បាលចោលអញ្ចឹងអ៊ីស្លាមយកទោសខ្លួនណាសម្រាប់អ្នកដែលធ្វើមុនអាគមដែលមុនអាគមនេះធ្វើឲ្យមានការបែកបាក់រវាងគ្រួសារដៃប្រពន្ធបងប្អូនណាយុហ្វរីកូបៃណលបរអ៊ីវ៉ាហ្សោជីអញ្ចឹងវាគឺជាអំពើខុសធ្ងន់នៅក្នុងអ៊ីស្លាមដែលយើងទាំងអស់គ្នាគួរជៀសវាងហើយបងប្អូនយើងត្រូវតែជៀសវាងផងដែរឥឡូវនេះគឺយើងត្រឡប់មករកមេរៀនរបស់យើងវិញអ៊ីនណាហូមយ៉ាគីឌូដកៃដាពួកគេបានរៀបកលល្បិចជាមួយនឹងណាប៊ីមូហាម៉ាត់សល្លោះអាឡៃហ្សាឡាមនៅកលល្បិចដល់ក្រោមផុតណាក្នុងការសម្លាប់ដែលលើកមើលលើកឡើងមកមើលវិញហ្នឹងការសម្លាប់ណាប៊ីនៅថ្ងៃហិជ្រ៉ាហើយបន្តមកអល់ឡោះតាឡាបាត់បាំងមិនឲ្យគេមើលឃើញມັນចម្លែកប៉ុណ្ណឹងទេអល់ឡោះស៊ុបហានហូតាឡាក៏បានបាត់បាំងណាប៊ីយើងជាមួយនឹងអាប៊ូតាលីបអោះអាប៊ូបាកាសិទ្ធីកបាត់បាំងណាប៊ីយើងជាមួយនឹងអាប៊ូបាកាសិទ្ធីកនៅភ្នំនៅរូងភ្នំលាងភ្នំហិរ៉ាហ្គាររមានការហេរ៉ាលេខាដល់ Jabal Tur Ghar Hira នៅរូបរំហេរ៉ាដែលពេលនោះណាប៊ីសល្លោះអាឡៃហ្សាឡាំចូលទៅពួននៅក្នុងរូងភ្នំនោះរយៈពេល3ថ្ងៃដើម្បីកុំឲ្យមានការតាមដានហើយពួកមូស្គីនៅពេលដែលពតតែអត់បានទេណាប៊ីទៅបាត់ហើយជាមួយអាប៊ូបកើតប្រកាសចាប់អ្នកណាហើយចាប់ណាប៊ីបានទាំងរស់ទទួលរង្វាន់បាន100អូតហើយបើចាប់អាបានចាប់បានអាប៊ូបកាសិទ្ធីកទៀត2នាក់បាន200អូតអញ្ចឹងឃើញថាអូត200នេះគឺជារង្វាន់ដ៏ធំបំផុតណារង្វាន់ដ៏ធំបំផុតអញ្ចឹងពួកគេក៏បានតាមរកហើយឡើងទៅដល់ចលងភ្នំទៅដល់ទៅកាន់រូងភ្នំនឹងដែរហើយរូងភ្នំនោះយើងដឹងហើយថាមិនយើងដឹងទេមួយចំនួនដឹងអ្នកដែលបានទៅដល់មិនដឹងរូងភ្នំដែរណាប៊ីពួនហ្នឹងនៅលើកំពូលភ្នំហើយបើយើងឡើងទៅខ្ញុំធ្លាប់ឡើងទៅដល់ម្ដងដែរកន្លែងដែរណាប៊ីពួនទៅមើលឲ្យស្គាល់អញ្ចឹងយើងឃើញថាអត់មានជាលក្ខណៈរូងភ្នំចូលនៅក្នុងអីទេលក្ខណៈចោលបន្តិចហើយមានថ្មបាំងពីលើហើយចន្លោះហ្នឹងមើលធ្លាយទៅខាងមានផ្លូវពីមុខមកខាងចេះមានជំហៀងនោះចេះហើយរះក្រោមចេះបើសិនជាមើលទៅអត់មានអីជាការបាត់បាំងធម្មតាទេអត់មានអីជាការបាត់បាំងដល់ថ្នាក់មើលមិនឃើញទេប៉ុន្តែអល់ឡោះស៊ុបហានហូតាឡាបានធ្វើការបាត់បាំងមិនអោយអ្នកប្រឆាំងតាមទៅមើលឃើញទេអញ្ចឹងបើសិនជាងាកមកអោនគាត់ថាអោនទៅឃើញអញ្ចឹង
ពួកគេឡើងដល់កំពូលភ្នំដើម្បីមើលសពទាំងអស់ប៉ុន្តែហេតុអីបានជានៅចន្លោះមួយដល់កន្លែងកំពូលភ្នំនោះមានថ្មកំពូចមួយរាងលើតិចចឹងទៅហើយមានចន្លោះទៅក្នុងហ្នឹងប្រហោងក្នុងហ្នឹងដូចជាថ្មដល់កលនេះចឹងដែរមិនបែរជាលក្ខណៈរូងចូលទៅរូងភ្នំដូចនៅណាទេដូចជាថ្មមកផ្ទាំងកលនេះចឹងណាវានគរវាលើនេះចឹងទៅហើយមានក្រៅនេះទៅហើយមានរូងក្នុងទីចឹងទៅមានលក្ខណៈ1ម៉ែត្រជាងតិចទេបានត្រឹមតែអង្គុយទេឆោតបានទេបានលូនទៅអង្គុយក្នុងហ្នឹងទេឆោតបានទេអាហ្នឹងរូងភ្នំដែរនៅពីពួនហ្នឹងហើយឡើងទៅទាំងឡើងនឹងចោះថ្មើរជើងនោះប្រើរយៈពេល3ទៅ4ម៉ោងបើនិយាយថាយូរដែរអញ្ចឹងរូងភ្នំពុះណាអញ្ចឹងអ្នកដែលបានទៅដល់មកកាសហ្នឹងជួនកាលតក់ហាជីមេហាជីអត់បានទៅទេដោយសារចំណាយពេលវេលាទាំងឡើងចោះដើរថ្មើរជើងហើយឡើងរួចទេកំពូលភ្នំពុះណាហើយអ្វីដែលគួរឲ្យស្ញប់ស្ញែងជាងនេះទៀតគឺពួកគេតស៊ូដើម្បីទៅតាមចាប់នប៊ីមូហាម៉ាត់ហើយតាមចាប់អបូបកានៅរូងភ្នំហ្នឹងជាសេះឡើងពេលដែលយើងឡើងទៅនឹងគិតថាមិនដឹងជាជិះសัตว์អូតឬក៏ជិះសេះឡើងដូចមិនដាច់ទេភ្នំបើយើងឡើងជើងទៅទេតោងចុះតោងឡើងស្ទើរតែមិនរួចផងហ្នឹងអញ្ចឹងពួកគេសង្កេតស៊ូឡើងទៅដើម្បីតាមចាប់នប៊ីនិងអបូបកាដើម្បីយករង្វាន់200សัตว์អូត200ក្បាលអល់ឡោះស៊ុបហានូតាឡាបានអត់ឲ្យបាត់បាំងមិនឲ្យពួកគេមើលឃើញទៀតហើយអបូបកាត់ភ័យដោយសារតែកន្លែងហ្នឹងមិនមែនជាកន្លែងមួយដែលពួនឲ្យបាត់បាំងចិត្តនោះទេចាំអបូបកាត់ភ័យរហូតដល់អល់ឡោះបញ្ចុះយ៉ាត់ឡាតាខូវឡាតាហ្សិនអិនណាឡោះម៉ាណាកុំឲ្យភ័យកុំឲ្យខ្លាចអល់ឡោះតាឡានៅជាមួយយើងណាប៊ីសឡោះអាឡៃសឡាមក៏បានអបូបកាត់បាននិយាយថាម៉េចفقال يا رسول الله لو نظر احدهم الى قدمه لابصرنا يا رسول الله បើសិនពួកគេអោនមើលជើងក៏ឃើញយើងដែរបើអោនក៏ឃើញយើងអញ្ចឹងរ៉ាស៊ូលឡោះថា لا تحزن ان الله معنا មែនកុំខ្លាចកុំបារម្ភអល់ឡោះតាឡានៅជាមួយយើងមែនសម្បត្តិសាឡមៈសម្បត្តិអញ្ចឹងអល់ឡោះសុបហានតាឡានប៊ីសឡាហ៍អាឡៃសឡាមប្រាប់អបូបកាសិទ្ធីកាកុំខ្លាចកុំអារម្មណ៍អល់ឡោះតាឡានៅជាមួយយើងម៉ាឡនកាបិតណៃនីឡោះអល់ឡោះសាលីហ៊ូម៉ាអ្នកគិតថាយើងមានតែ2នាក់ឬអល់ឡោះតាឡានៅជាមួយយើង3នាក់យើង3នាក់អល់ឡោះសុបហានតាឡាអញ្ចឹងមិនមែនយើងតែ2នាក់ទេអញ្ចឹងអបូបកាហ្វាត់មអានណាអបូបកាសិទ្ធីករ៉ាឌីយ៉ាឡោះអានហូអបូបកាសិទ្ធីកក៏បានកັບចិត្តណាឈប់ព្រួយបារម្ភតទៅទៀតទៅយ៉ាអញ្ចឹងអល់ឡោះស៊ុបហានតាឡាបានជួយដល់នាវីមូហាម៉ាត់សុលឡោះអាឡៃសាឡាមជាមួយនៅប្រកបអញ្ចឹងនេះគឺជាកលល្បិចដែលពួកគេរៀបចំទាំងរៀបចំសម្រាប់ទាំងការតាមចាប់ខ្លួនទាំងដល់រង្វាន់ណាអិននាហូមយ៉ាគីឌូណាកៃដាពួកគេរៀបចំល្បិចណាកលល្បិចដ៏អាក្រក់បំផុតإذ يمكر بك الذين كفروا إذ يمكر بك الذين كفروا ليثبتوك أو يقتلوك أو يخرجوك ويمكرون ويمكر الله والله خير الماكرين نحن سورة أنفال الله تعالى بنجاء أمبيل لبج بوكي تام بوكي ريب جان لبج يمج الله تعالى تها بيدا بوكي ريب جان لبج تبطل جمهور نعى محمد دبي ها لو كم خلون جاب كم كين رقا سملاب نعى جان អោយុគនយុគឬក៏នារទេសអ្នកឯចាញ់ពីស្រុកវយមគរូនវយមគរឡោះពួកគេរៀបចំល្បិចតទល់ជាមួយនឹងអល់ឡោះស៊ុបហានវតាឡាហើយអល់ឡោះស៊ុបតាឡាក៏រៀបល្បិចទល់ជាមួយពួកគេវិញដែរវល្លោះខៃរុលម៉ាគីរីនអល់ឡោះតាឡាជិះបោកបញ្ឆោតដល់ល្អផ្សារបំផុតចាចឹងអិនណាហូមយ៉ាគីឌូណាកៃដាពួកគេរៀបចំល្បិចណាដែលយើងរៀបលើកឡើងនេះគឺល្បិចកលរបស់ពួកគេចំពោះនប៊ីមូហាម៉ាត់សុលឡោះអាឡៃសឡាមនៅក្នុងគ្រាដំបូងនៃការដាក់វ៉ារបស់នប៊ីមូហាម៉ាត់សុលឡោះអាឡៃសឡាមវ៉ាអគីឌូកៃដាអល់ឡោះតាឡាបញ្ជាក់ថាវ៉ាអគីឌូកៃដាហើយអល់ឡោះតាឡាហើយយើងក៏មានផែនការតបតទៅនឹងពួកគេវិញដែរបាទថាអល់ឡោះតាឡាក៏មានផែនការតបតជាមួយនឹងពួកគេវិញដែរឲ្យនប៊ីយើងណាហិជ្រ៉ាជាមួយអបូបកាតហើយឲ្យនប៊ីយើងទៅលាក់ភ្នំក្នុងរូងភ្នំហើយពួកគេរកមិនឃើញអល់ឡោះតាឡាបាត់បាំងរាសាបាត់បាំងមិនអោយមើលឃើញចឹងអល់ឡោះតាឡា
ก็มีแผนการตอบโต้ชมวยพวกเกวินได้ฟะมะฮิลิลกาฟิรีนอัมฮิลฮุมรุไวดาฮะดิษนะมะฮิลฟะมะฮิลิลกาฟิรีนอัมฮิลฮุมรุไวดาดิษนะអោមូហាម៉ាត់ជូនអ្នកបញ្ជាពេលឲ្យពួកគេសិនចុះបញ្ជាពេលឲ្យអ្នកកាហ្វេឲ្យអ្នកដែលគ្មានជំនឿសិនចុះហើយរងចាំមើលពួកគេមួយរយៈសិនចុះរវៃដារវៃដាបន្តិចបន្តិចតិចតួចសិនចុះអញ្ចឹងនេះគឺជាអ្វីដែលអល់ឡោះស៊ុបហានតាឡាជួយនៅយើងមូហាម៉ាត់សលឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាអញ្ចឹងបញ្ជាពេលចាំតិចសិនចុះចុងក្រោយយើងឃើញថាលទ្ធផលចុងក្រោយដែលនៅពេលដែលនប៊ីសលឡោះអាឡៃសឡាំបានហិជរ៉ាទៅមកម៉ាឌីណាហើយមិនយូរប៉ុន្មានណានៅឆ្នាំមិនយូរប៉ុន្មាននៅឆ្នាំទី2នប៊ីសលឡោះអាឡៃសឡាំបានធ្វើការសង្គ្រាមនៅបាដាតគូបរ៉ាទៅបានជោគជ័យមិនយូរប៉ុន្មានប្រហែលជា8ឆ្នាំណានិយាយថា8ឆ្នាំឬក៏មិនដល់8ឆ្នាំផងនប៊ីក៏បានត្រឡប់មកទីក្រុងមកកាសវិញនៅឆ្នាំ Fathu Makkah នប៊ីសល្លោះអាឡៃហ្សាំក្រោយពីភៀសខ្លួនទៅម៉ាឌីណាហើយត្រឡប់មកទីក្រុងមកកាសវិញនៅឆ្នាំទី8និយាយថាមិនដល់8ឆ្នាំទេអាចតិចជាងហ្នឹងនិយាយថា8ឆ្នាំចុះត្រឡប់មកមកកាសវិញនៅក្នុងឆ្នាំគេហៅថាបើកទីក្រុងមកកាសដើម្បីយកមកកាសធ្វើជាប្រទេសអ៊ីស្លាមវិញយ៉ាហើយពេលនោះទទួលបានជំនួយដល់ធំពីអល់ឡោះស៊ុបហានាហូតាឡាអល់ឡោះតាឡាផ្ដល់ជំនួយដល់ធំធេងដល់អ្នកអ៊ីស្លាមដែលនប៊ីសល្លោះអាឡៃហ្សាឡាមលើកតបពីម៉ាឌីណាទៅកាន់មកកាសហ្នឹងដោយអត់មានច្បាំងអត់មានការសម្លាប់អត់មានអីទាំងអស់គឺទទួលបានជ័យជំនះទាំងស្រុងតែម្ដងដល់ជំនួយពីអល់ឡោះស៊ុបហានាហូវតាឡាពេលនោះនប៊ីសល្លោះអាឡៃហ្សាឡាមទៅកាន់កាបាណាទៅកាន់កាបានៅម៉ាស្ជីដមកកាសម៉ាស្ជីដអល់ហារ៉ាមនៅកាបានប៊ីប្រកាសនប៊ីសៃសួរពួកកូរ៉េសដែលធ្លាប់តែប្រឆាំងដែលធ្លាប់ទៅធ្វើបាបដែលធ្លាប់តែមាក់ងាយដែលធ្លាប់តែចំអកលក់លើយដល់នប៊ីមូហាំម៉ាត់ហើយនឹងអ្នកដែលមានជំនឿនប៊ីសួរថាម៉ាតារោណអ៊ីនីហ្វាអ៊ីរុនប៊ីគុំតើអ្នកទាំងអស់គ្នាយល់ថាខ្ញុំនៅធ្វើអ្វីដាក់អ្នកទាំងអស់គ្នាវិញនប៊ីសួរនប៊ីនៅពេលដែលគ្រប់គ្រងបានយកឈ្នះជាជំនះលើទីក្រុងមកកាសទាំងសងហើយអ្នកអ៊ីស្លាមគ្រប់គ្រងទាំងសងហើយពួកគេប្រជុំគ្នានៅទីនោះហើយក៏បានសួរនប៊ីសួរថាម៉ាតារោណអ៊ីនីហ្វាអ៊ីរុនប៊ីគុំតើអ្នកទាំងអស់គ្នាយល់ថាខ្ញុំនឹងធ្វើអ្វីដល់អ្នកទាំងអស់គ្នាណាអញ្ចឹងអ្នកទាំងអស់គ្នាការដើមឡើយដឹងហើយជាយាមធ្វើបាបសាហបដូចជាប៊ីឡាលណាចងអូសដាក់ដុំថ្មនៅលើវាសាច់ក្តៅអ៊ូម៉ៃយ៉ាយ៉ាស៊ីនអ៊ូម៉ៃយ៉ាគ្រូសាទៅបានស្លាប់ធ្វើទីរនកម្មដល់ស្លាប់អ្នកអ៊ីស្លាមផ្សេងផ្សេងទៀតទៅចាប់ចងទៅអូសសេះណាទៅចងហាក្តៅលាក់ងាក់ធ្វើបាបច្រើនរូបភាពមែនទែននប៊ីសល្លោះអាឡៃហ្វ៊ីសឡាំទៅពត់ផ្ទះដើម្បីកាត់សម្លាប់ដើម្បីសម្លាប់ចោលដេញតាមសម្លាប់ឥឡូវនេះនៅវាត្រឡប់មកវិញហើយបានយកជ័យជំនះមានសិទ្ធិអំណាចគ្រប់គ្រងទៅលើទីក្រុងមកកាសទាំងមូលតើអ្នកទាំងអស់គ្នាគិតថាខ្ញុំនឹងធ្វើម៉េចចុះពួកគេដឹងណាអូលូអហុនការីមវេបអហុនការីណាជាបងប្អូនដ៏ល្អជាបងប្អូនជាកូនក្មួយណាជាកូនជាក្មួយជាបងដ៏ប្រពៃដ៏ល្អប្រពៃជាមួយគ្នាយ៉ាចឹងនប៊ីសល្លោះអាឡៃហ្វ៊ីសឡាំក៏បានមានបន្ទូលអ៊ីននីអកូលលកុំកាម៉ាកាលយូស៊ុហ្វលីអ៊ីខ្វាតីចឹងនប៊ីក៏និយាយទៅកាន់ពួកគេដោយដែលនប៊ីយូស៊ុហ្វបាននិយាយទៅកាន់បងប្អូនរបស់គេនៅក្នុងអល់កុរអានដែលអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ថាឡាតាស្រីបអាឡៃគុមលយោមយូហ្វិរុឡោះលកុំវ៉ាហ៊ូអរហាមុររ៉ាហីមីនកុំបន្ទោសខ្លួនឯងគ្មានការបន្ទោសទៅលើអ្នកណាទេកុំបន្ទោសខ្លួនឯងអីនប៊ីយូស៊ុហ្វបាននិយាយទៅកាន់បងបងរបស់គេថាកុំមកទោសខ្លួនអីថ្ងៃនេះគឺជាថ្ងៃដែលអល់ឡោះតាឡាមកអះប្រពន្ធឲ្យអ្នកទាំងអស់គ្នាហើយអល់ឡោះតាឡាជាអ្នកដែលផ្ដល់នូវការអាណិតស្រឡាញ់ជាអ្នកដែលផ្ដល់នូវការអាណិតស្រឡាញ់ខ្លាំងជាងគេបំផុតអ្នកដែលអាណិតស្រឡាញ់ខ្លាំងជាងគេបំផុតអញ្ចឹងនេះគឺជាសម្ដីដែលនប៊ីយូស៊ុហ្វនិយាយទៅកាន់បងប្អូនរបស់គេដែលបងប្អូនគេនឹងទម្លាក់នប៊ីយូស៊ុហ្វចោលក្នុងដងដើម្បីសម្រាប់ចោលក៏ហៅថាចោតចោតស៊ីទៅប្រាប់ឪពុកចុះទៅពេលដែលនប៊ីយូស៊ុហ្វបានទៅដល់គ្រប់គ្រងឃ្លាំងអាហារនៅអេស៊ីបហើយអញ្ចឹងបន្ទាប់មកនៅវាឲ្យនៅវាសោះឲ្យឪពុកនិងបងប្អូនទៅជួបក្នុងនាមជាស្ដេចជាស្ដេចត្រាញ់នៅទីនោះអញ្ចឹងពួកគេក៏ភ័យប៉ុន្តែនៅវាសោះថាអត់មានស្ដីបន្ទោសអីទេកុំបន្ទោសខ្លួនឯងថ្ងៃនេះគឺជាថ្ងៃដែលអល់ឡោះតាឡាអាមពូនឲ្យហើយអល់ឡោះតាឡាជាអ្នកដែលមហាអណិតស្រឡាញ់ជាគេបំផុតអញ្ចឹងនៅវាក៏បាននិយាយទៅកាន់ពួកគេនៅសម្ដីនេះផងដែរ
Nabi tha ot mien sdai bto hoy te ot mien kum kuon ot mien ai te ot mien jeung to hoy pi avay te thngai ni thngai dael Allah taala ma pon ne da chul islam keu islam lup bambat chaol no babakam pi mun mok cheang Nabi sallallahu alaihi wasallam ko ban ye tha idhabu fa antum mutlaqa idhabu fa antum mutlaqa cheang ni aing ta na tau cho to bai chi chanh men pantae men to ban chap chi chri sat te men ban chap phoe chi ti skor te فأنتم الطلقاء ده لا يتقى نحن نحن دائل جول الإسلام كي جول الإسلام نحن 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 بان جول ساسنا الإسلام نحن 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 أولا الله سبحانه وتعالى طب سنون أولا فوكي روح جام تيسان تر تر مجا بي بمان سنام تا بندو نحن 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 بطب بي فوكي ريب جام لبي كال سملاب نبي محمد صلى الله عليه وسلم ត្រឹមតែប្រមាណឆ្នាំតែប៉ុណ្ណោះនប៊ីសុលឡាហ៍អាឡៃសាឡាមមកគ្រប់គ្រងយកឈ្នះលើពួកគេវិញលានផលចុងក្រោយមេមេអ្នកដែលអាក្រក់ត្រូវបានសម្លាប់ដូចជាអាប៊ូយ៉ាហលជាដើមណាត្រូវបានសម្លាប់ត្រូវបានស្លាប់នៅក្នុងសង្គ្រាមជាមួយនឹងអ៊ីស្លាមហើយអល់ឡោះស្មិតអាឡាឲ្យអ្នកអ៊ីស្លាមគ្រប់គ្រងជាសាពរទៅលើទឹកដីមក្កាដែលកលែងដែលគេរៀបល្បិចដើម្បីសម្លាប់នឹងបំផ្លាញអ៊ីស្លាមចោលនោះមក្កាម៉ាឌីណាត្រូវបានគ្រប់គ្រងដោយRasulullah sallallahu alaihi wasallam ក្នុងឥស្លាមតមូលអញ្ចឹងនេះគឺជាអ្វីដែល Allah Subhanahu taala រៀបចំទោះបីជាមនុស្សខ្លាំងប៉ុណ្ណាល្បិចកលប៉ុណ្ណាណាពូកែប៉ុណ្ណាក៏ដោយមិនអាចយកជ័យជំនះទៅលើការងាររបស់ Allah taala បានទេពីព្រោះមនុស្សខ្សោយជាខ្ញុំរបស់ Allah taala ជាពវៈដែល Allah Subhanahu taala បង្កើតដែលមានលក្ខណៈទន់ខ្សោយបំផុតនៅខាងដើមសរោះគឺយើងដឹងហើយថាការចេញពីទឹកកាមួយមួយតំណដែលមានលក្ខណៈទន់ជ្រាយជាទីបំផុតហេតុអ្វីក៏មានចិត្តរឹងរូសហេតុអ្វីក៏មានចិត្តក្លាហានហេតុអ្វីក៏មានចិត្តធំហ៊ានបំពានបទបញ្ជានិងបំរាមរបស់អល់ឡោះស៊ុបហានតាឡាអញ្ចឹងវាមិនអាចទៅរួចទេទោះបីជាយ៉ាងណាក៏ដោយអល់ឡោះស៊ុបហានតាឡាជាម្ចាស់ជាអ្នកបង្កើតលោកីទាំងមូលអញ្ចឹងមានតែអល់ឡោះតាឡាទេជាអ្នកដែលអប់រំជាអ្នកដែលផ្ដល់លោកាទូនមានដល់ល្អប្រសើរបំផុតតាមរយៈគម្ពីរអល់កូរ៉ានចឹងយើងចង់ទទួលបានជ័យជំនះដូនយ៉ាអខិរ័តគឺយើងមានតែធ្វើទៅតាមគម្ពីរអល់កុរអាននោះតែប៉ុណ្ណោះទេទើបទទួលបានជ័យជំនះអ៊ីនណូលកោលុមហ្វាសលវាគឺជាពាក្យសម្ដីដែលមានការបែងចែកខុសត្រូវល្អអក្រក់ជ័យជំនះនិងបរាជ័យគឺមាននិយាយនៅក្នុងអល់កុរអានទាំងការរស់នៅរបស់យើងទាំងការធ្វើអ៊ីបាដាតគោរពសក្ការៈរបស់យើងទាំងផ្លូវលោកនិងផ្លូវអខិរ័តផ្លូវបរលោកទាំងវិស័យច្បាប់ពីនិច្ចកម្មច្បាប់អាពាហ៍ពិពាហ៍និងការទំនាក់ទំនងរបស់យើងគឺយើងត្រូវព្យាយាមដាក់តាមនៅគម្ពីរអល់កុរអានដើម្បីយើងទទួលបានជ័យជំនះយុនយ៉ាហើយនៅថ្ងៃអាខិរ័តអលហាំឌុលីឡាហ៍ចឹងមករកថ្ងៃនេះគឺយើងបានបញ្ចប់នៅសូរ៉ាអត់តារិករបស់យើងអ៊ីនសាអល់ឡោះយើងជួបគ្នានៅថ្ងៃនេះទៀតនៅសូរ៉ាក្រោយទៀតនៅមេរៀនក្រោយសូរ៉ាអលអាឡាសូរ៉ាអលអាឡាចឹងនៅក្នុងសូរ៉ាបណ្ដាសូរ៉ានៅក្នុងយូសូអាម៉ានេះសត្វតាជារឿងរ៉ាវដែលអល់ឡោះតាឡាបញ្ជាក់អំពីអ៊ីម៉ានបង្ហាញអំពីកលបិចបង្ហាញអំពីរឿងរ៉ាវណាដែលពួកមុស្គីននិងលទ្ធផលអ្នកប្រឆាំងអ្នកប្រឆាំងនិងលទ្ធផលរបស់វាក្នុងសរោះនេះណាដើម្បីឲ្យយើងអស់គ្នាមានអ៊ីម៉ានកាន់តែច្រើនឲ្យអ្នកដែលមិនសូវជឿកាន់តែខ្លាំងអញ្ចឹងយើងបានបញ្ចប់នៅថ្ងៃនេះអ៊ីនសាអល់ឡោះជួបគ្នានៅមេរៀនក្រោយទៀតវ៉ាប៊ីឡាហ៍តូហ្វីកវលហ៊ីដាយាវ៉ាសសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតូ